សួស្តីសមាជិកក្រុម Stand Up ថ្ងៃនេះខ្ញុំធ្វើវីដេអូបង្រៀនបងប្អូនអំពីការផុសនៅលើ Facebook ខ្លីៗងាយធ្វើតាមជាងដំបូងឡើយយើងចូលទៅក្នុង account Facebook របស់យើងបាទបន្តមកទៀតយើងចូលទៅកាន់ page របស់យើងមកយើងចង់ boot page ណាយើងចូលទៅក្នុង page ហ្នឹងហើយចំពោះការ boot post វាអត់ប្រហែលទេតែមកវាយើងអត់ព្រមអនុវត្តធ្វើខ្លួនឯងអញ្ចឹងនៅពេលដែលយើងចូលទៅក្នុង page របស់យើងហើយបាទយើងចាប់ដើមចូលមកផុសវីដេអូណាមួយដែលយើងពេញចិត្តឬក៏វីដេអូសាក់សីណាដែលយើងចង់ boot post បាទហើយយើងធ្វើការចុច boot នៅលើវីដេអូនោះតែម្ដងអត់ប្រហែលវាបបាក់តាលើកដំបូងដែលយើងអត់ទាន់បានធ្វើដល់យើងធ្វើពីរបីដងឡើងទៅគឺវាចាប់ដើមមានភាពងាយស្រួលបាទឥឡូវទីហោថាវីដេអូនេះជាវីដេអូដែលយើងបានផុសហើយវីដេអូដែលយើងចង់ boot បាទបន្ទាប់មកយើងឃើញមានពាក្យ boot ផុសវិញណាបាទយើងចុចលើពាក្យ boot មកបាទចំណុចចំណុចដំបូងយើងមើលកន្លែងនេះយើងចូលកន្លែងពាក្យឆេងយើងដូរយកមកវីដេអូ view វិញយើងអត់យកនេះកាត់ថ្លៃយើងចូលលើនេះថេកមួយមក sale people to target នេះមានន័យថាអាយុរបស់មនុស្សដែលយើងចង់ឲ្យឃើញវីដេអូដែលយើងនឹងផ្សព្វផ្សាយបាទនេះខ្ញុំ recommend ឲ្យបងប្អូនយកអាយុចាប់ពី25ឆ្នាំរហូតដល់59ហើយយើងយកប្រទេសកម្ពុជាមួយទាំងមូលហើយចាំបាច់ធ្វើអីទេយើងធ្វើការ sell បាទជាយើងធ្វើចំហើយហ្នឹងណាបាទចំពោះកន្លែងនេះខ្ញុំរីកមិនឲ្យបងប្អូនរើតែ3ថ្ងៃឯង3ថ្ងៃយើងប្រមុនយើងបានមកដល់3ថ្ងៃយើងចាប់ដើមបូតសាឡើងវិញអញ្ចឹងរយៈពេល3ថ្ងៃតើបងប្អូនចង់ដាក់ប្រមាណឧទាហរណ៍បើសិនយើងចង់បូតមួយថ្ងៃ20ដុល្លារ3ថ្ងៃគឺស្មើ60ថ្ងៃនេះយើងវាយចំនួន160មកយើងចង់ដាក់ប្រមាណមួយថ្ងៃយើងគុំមើលតាមហ្នឹង3ថ្ងៃ60បើយើងដាក់មួយថ្ងៃ50វា150អញ្ចឹងណាបាទហើយថ្ងៃនេះយើងរើសយក account manager របស់យើងដែលធ្វើ boot បាទបន្ទាប់មកយើងធ្វើការ sale ធ្វើការ bootបាទតែប៉ុណ្ណឹងគឺរួចរាល់ហើយអញ្ចឹងយើងរងចាំទៅបន្តិចគឺវា in review ហើយវា active ឥឡូវនៅ in review អញ្ចឹងដើម្បីយើងទៅមើល app ថាយើងដែលបូតហើយយើងអាចមានវិធីមួយទៀតយើងទៅមើលនៅក្នុង page manager យើងបាទយើងចុចកន្លែងនេះមកយើងចូលពាក្យ manage add បាទមិញខ្ញុំបូតនៅក្នុង Campbell Plusយើងចូលពីលើ Campbell Plus មកបាទនេះវាវីដេអូដែលយើងបានធ្វើការបូតមិញមិញនេះបាទនៅក្នុងនេះយើងអាចលុបវាចោលប្រហែលយើងចូលបូតយើងលុបវាចោល
ានេះលុបឯងបាទហើយបើសិនយើងចង់បិទចង់បើកអីយើងគ្រាន់តែចុចនៅលើវាទេមកបាទដូចជាវីដេអូនេះខ្ញុំបាន active ហើយនេះអញ្ចឹងឥឡូវបើសិនយើងចង់ឈប់ boot វាយើងគ្រាន់តែចុចមកកន្លែងនេះបាទគឺវា load auto close ណាហើយវា close ខ្លួនឯងហើយវីដេអូទាំងអស់យប់ឡើងបើសិនជាអាចយើងមិនចាំបាច់ប៊ូតក៏បានដែរអញ្ចឹងមើលតែម៉ោងប្រហែលជា9យប់អីមើលថាលេងសើមានមនុស្សតែហើយយើងបិទទៅយើងចុច inactive ចោលបាទហើយស្អែកឡើងយើងងើបមក5ព្រឹកអីហ្នឹងយើងឡើងទៅ active វិញមកយើងចូលកន្លែងហ្នឹងដូចគ្នាបាទហើយបើសិនយើងចង់បើកវិញគាត់នឹងចុចមកវាវិញបាទឃើញវា active វិញហ៎បាទយើងអាចបិទវាចោលព្រោះមកនេះយប់ហើយម៉ោង 8:09 ហើយបាទហើយយើងចង់ឆែកមើលតើវាកាត់លុយយើងប្រមាណអីប្រមាណយើងអាចចូលមើលកន្លែង setting ហ្នឹងកន្លែងនេះយើងអាចឆែកមើលលុយថាក្នុងមួយថ្ងៃយើងចុះពាក់ Facebook ប្រមាណវាកាត់ពីយើងអញ្ចឹងណាឬមួយក៏យើងចង់ធ្វើការ add card ថ្មីសម្រាប់អ្នកដែលតាំងតចាប់ដើមក៏ចូលកន្លែង setting នឹងដូចគ្នាបាទយើងចូលកន្លែង payment setting នេះបាទនេះយើងចាប់ពាក់វាប្រហែលអីអញ្ចឹងវាប្រាប់នៅកន្លែងនេះឃើញទេអញ្ចឹងខ្ញុំចាប់ពាក់ Facebook $4ចុច3សេនស្អីខ្ញុំចុច pay now មកគឺវាកាត់visa card ខ្ញុំអូតូតិចហើយសម្រាប់អ្នកដែលមិនទាន់បាន add card ចូល bullet card វិញចឹងត្រូវការ add card សិនអញ្ចឹងកន្លែង add card ជាកន្លែងនេះ add payment បាទកន្លែងនេះយើងត្រូវមាន visa card អញ្ចឹងយើងវាយលេខនៅលើ visa card យើងទៅមកកន្លែងនេះថ្ងៃខែហើយនឹងឆ្នាំហើយនឹងលេខ3លេខនៅខាងក្រោយ card យើងណាបាទអញ្ចឹងយើងវាយចូលមកយើង submit ទៅហើយយើង add លើកដំបូងគឺ Facebook chat យើងមកដុល្លារចឹងក្រោយពេលយើង add card ហើយគឺវា load មកចេះដូចខ្ញុំចឹងឃើញទេបាទវា load ខ្លាំងមិនចេះចឹងយើងអាចធ្វើការ boot បានបាទចឹងការដែលយើង boot វីដេអូនៅលើ Facebook page ខ្ញុំគឺមានភាពងាយស្រួលចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងព្យាយាមសាករបងដោយខ្លួនឯងខុសត្រូវអីវាមិនខាតបងអីទេនេះយើងណាកើតមកមានតែគេចេះទេត្រូវការឆ្លងកាត់រៀនធ្វើដោយខ្លួនឯងចឹងបានអាចទៅរួចណាបាទអរគុណច្រើនក្នុងការមើលវីដេអូនេះជូនពរសំណាងល្អ